មកឈឺអីគេឈឺអីគេបាទ ខ្ញុំឈឺជើងហ៎ឈឺអត់ដឹងមុខចឹងដល់ពេលហើយទៅខ្ញុំអឺដំបូងវាចេះទីមួយខ្ញុំធ្លាប់ទៅមើលគ្រូខ្មែរ ណា គ្រូខ្មែរហើយទៅគាត់យកអាឆ្កូមជ្រូកស្អីចាក់ជើងខ្ញុំមកហើយឈឺតិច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 បាត់ហើយហើយទៅ បាទ ដល់ទីពីរខ្ញុំបុកអាតេះនៅសរសៃកែងខ្ញុំខាង ហ្នឹងហើយ ដល់ហើយហើមស្រកហើមសើខ្ញុំចេះលេបថ្នាំអីចឹងហើយហើយទៅ បាទ បើជាពីរខែមុនមុនចូលឆ្នាំអញ្ចឹង ហ្នឹងហើយ ដល់ពេលហើយមកចាប់ដើមឈឺធ្ងន់ឈឺក្នុងខែ6ក្នុងខែ6តោលែងចង់កើតដល់ ឥឡូវបងឈឺខ្លាំងណាស់ នេះពេលព្រឹកនេះអត់អីទេតែបើពេលល្ងាចតែកម្រើកក៏មិនកើតអីមិនកើតហ៎ អញ្ចឹង ចា អត់អី ដល់ខ្ញុំទៅជួសមើលអាសិចមើលស្ករមើលថតមើលឆ្អឹងមើលអីអត់មានបញ្ហាអីទេតែគេថាលៀកស្លាក់ អូអត់អីទេអាហ្នឹងឆ្កឹះតែបន្តិចទៅបាត់ នេះ ចុះម្ដងហ្នឹងហើយ ខ្ញុំស្គាល់តាមពីអូនមួយគេថាបងវាមកនៅហ្នឹងហើយចឹងស្គាល់ដល់ចឹងខ្ញុំធ្វើការមួយគ្នាចឹងណែនាំមក បាទ ចា អីទេទៅដេក